កំពុងស្វែងរកនាឡិកាឆ្លាតវៃដែលស័ក្តិសមសម្រាប់ជីវិតប្រចាំថ្ងៃមែនទេ Langes Smartwatch LW252 ជាជម្រើសដ៏ល្អការរចនាមុខមូលនិងខ្សែស័ក្តិសមបង្ហាញភាពទាន់សម័យដែលមានអេក្រង់ Full Touch Screen 1.96 អ៊ីញនិង Resolution 390x390 pixel ដែលបង្ហាញពន្លឺបានយ៉ាងច្បាស់ល្អ Bluetooth version 5.2ភ្ជាប់បានលឿននិងមានស្ថិរភាពដែលមានថ្ម220 mAh អាចប្រើប្រាស់បានរយៈពេលពី3ទៅ5ថ្ងៃកម្រិតការពារជំរាបទឹក IP68 បានយ៉ាងពេញលេញដែលសាកថ្មដោយខ្សែសាកម៉ាញេទិកក្នុងរយៈពេល2ម៉ោងហើយមាន memory 128 MB ដែលប្រើ app Langes Fit ជាមួយនឹងទូរស័ព្ទ iOS version 10.0ឡើងទៅនិង Android 8.0ឡើងទៅជាមួយនឹងការផលិតវត្ថុធាតុដើមដែលមានគុណភាពខ្ពស់ខ្ពស់អាចផ្លាស់ប្ដូររូបភាពនៅលើនាឡិកាតាមការចូលចិត្តបានច្រើនជាង100មុខតាមដានការគេងវិភាគគុណភាពនៃការគេងពិនិត្យចង្វាក់បេះដូងសម្ពាធឈាមអុកស៊ីសែនក្នុងឈាមនិងប្រភេទកីឡាចលនាជាច្រើនមុខផ្សេងទៀត។ ទទួលការ call និងការហៅទូរស័ព្ទនៅលើនាឡិកាផ្ទាល់បានយ៉ាងងាយស្រួលកំណត់ GPS តាមទូរស័ព្ទដើម្បីបង្ហាញទីតាំងពិតកត់ត្រាពេលវេលាចំនួនដងនិងផ្លូវដែលអ្នកបានធ្វើសកម្មភាពជ្រើសរើសនាឡិកាឆ្លាតវៃដែលមានរចនាបថទាក់ទាញនិងបច្ចេកវិទ្យាសម្ភារៈនោះគឺ LW252 បច្ចេកវិទ្យាឆ្លាតវៃសម្រាប់ជីវិតកាន់តែងាយស្រួលវីដេអូនេះផលិតដោយក្រុមហ៊ុន Langes Cambodia ផលិតផល Langes មានដូចជា speaker នាឡិកាឆ្លាតវៃកាសក្តាប់ត្រចៀកកាស Bluetooth ដុំសាកខ្សែសាក power bank ឧបករណ៍សាកឡានដង្ឡៃ AI 360 ដឺក្រេជើងចាប់ទូរស័ព្ទ adapter បញ្ជូនទិន្នន័យកន្ទុយបារីកាមេរ៉ាសុវត្ថិភាព screen case ទូរស័ព្ទ។